នៅប្រទេសបារាំងធ្លាប់ឃើញគំនូស្អីទៅឯងជាស្ដេចល្បែងមែនទេភ្នែកឯងមុនមែនមែនហើយអញគឺជាស្ដេចល្បែងមែនយកអាមឲ្យខ្ញុំអញជាសិស្សរបស់ស្ដេចល្បែងឈ្មោះឈិញតើកុំអត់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 យើងស្ដេចល្បែងនៅកន្លែងណាបងប្អូនទាំងអស់គ្នាសូមជួយផ្ទះដៃភ្លាមស្ដេចល្បែងឯងពិតជាស្ដេចល្បែងមែនដល់ដំណាក់កាលនេះទៅហើយយើងលាក់សាវតារបស់យើងក៏មិនកើតដែរត្រូវហើយយើងជាស្ដេចល្បែងកៅជន់ខ្ញុំជាសត្រូវសម្រាប់ប្រពន្ធសម្រាប់កូនរបស់ឯងឯងគឺខ្ញុំឲ្យនៅតែស្ងាត់ស្ងៀមបានយ៉ាងនេះទៀតនោះប្រពន្ធស្ដេចល្បែងលោកវាស្លាប់ដែរយើងដើររកស៊ីនៅក្នុងសង្គមមានប្រពន្ធ3 4ដែរនោះប្រពន្ធច្រើនពេកយើងសឹងភ្លេចអស់ហើយដូច្នេះប្រពន្ធដែលឯងសម្លាប់នោះជាប្រពន្ធដែលយើងបោះបង់ចោលបាត់ហើយដូច្នេះយើងគ្មានបញ្ហាទេខ្ញុំចង់លេងជាមួយនឹងឯងមកឲ្យបានត្រឹមត្រូវដើម្បីឲ្យកាស៊ីណូកន្លែងផ្សេងទៀតគេអស់ចិត្តអស់ថ្លើមកុំថាខ្ញុំលេងទៅបាក់គេមក